បាទហើយនៅក្នុងចំណោមអ្នកបម្រើសីវលឹងព្រះអាទិទេពហ្នឹងកាលនោះមានបរមម្នាក់ដែរបរមម្នាក់ហ្នឹងឈ្មោះថាស្រីសុករាមាបាទស្រីសុករាមាហ្នឹងជាមនុស្សសំខាន់ណាស់បាទមានក្រុមគូសាររបស់គាត់បាទជាអ្នករក្សាទុកឯកសារប្រវត្តិសាស្ត្រខ្មែរតាំងពីសម័យមុនមកម្ល៉េះហើយរឿងរ៉ាវកិច្ចការរាជការនិងរឿងស្នាប្រហ័សផ្សេងៗដែលតាំងពីសម័យមុនអង្គរមកហ្នឹងគឺនៅក្នុងសម័យប្របាទសូរ្យាមិត្តសូរ្យាមន្តី1នឹងទាំងអស់ដែលគេឲ្យនេះមន្ត្រីឬក៏ព្រាហ្មឈ្មោះហ្នឹងបាទឈ្មោះស្រីសុករាមាហ្នឹងជាអ្នករសាទុកបាទមានកម្ពីសត្រាស្លឹករឹតបាទទុកនៅប្រាសាទតាភីនឹងផងហើយទុកនៅប្រាសាទផ្សេងទៀតនៅមកខាងជួរភ្នំដងរែកហ្នឹងមានទុកច្រើនប៉ុន្តែថាវាបែកបាក់លោកមលាយឆេះខ្ទេចខ្ទីនៅក្នុងសម័យសង្គ្រាមហ្នឹងទៅអីបើនិយាយពីសាលាចារឹកនៅក្នុង K 380 381 382និង383បាទគឺចារឹកនៅសងខាងមេទ្វាគោបរៈទី4ហ្នឹងនៅភាសាវិហារគេចារជាភាសាសំស្ក្រឹតដែរឬក៏ជាភាសាខ្មែរបុរាណនៅចន្លោះឆ្នាំ1038ដល់ឆ្នាំ1049នៃគ្រិស្តសករាជក៏និយាយអំពីស្រីសុករាមាហ្នឹងដែរបាទហើយនៅកោបរៈទី3គឺគេឆ្លាក់តសេសិលាចារឹកនឹងនៅក្នុងឆ្នាំ1024បាទនិយាយអំពីព្រាហ្មណ៍តបស្វិន្ទ្របណ្ឌិតនឹងដែលគ្រប់សេវលឹងសិខារិស្វរៈនឹងយ៉ាងមុតមមបាទនិយាយចំទៅប៉ុន្តែគ្រាន់តែខេខ្លះវាខូចអស់ទៅយើងបកស្រាយវាអត់ចេញដោយសារវាបែកបាក់អស់ទៅឧទាហរណ៍ដូចនៅក្នុង K 382អញ្ចឹងណាខូចខាតយ៉ាងខ្លាំងត្មងនៅមុខប្រាង្គសំខាន់នៃប្រាសាទព្រះវិហារនឹងប៉ុន្តែផ្ទាំងសាលាចារឹកត្រូវបានរក្សាទុកនៅក្នុងសារមន្ទីរនៃប្រទេសថៃនៅទីក្រុងបាងកកបាទ K382 ហ៎ហើយផ្ទាំងសាលាចារឹកដែលចារក្នុងឆ្នាំ1047ក្នុងរាជព្រះបាទសូរ្យាមន្ទី1ហ្នឹងគឺនៅឯទឹកដីនៃប្រទេសថៃនោះទីក្រុងបាងកកបាទអត់ទាន់មានណាសុំយកមកវិញទេបាទហើយបើចំណែកឲ្យគេហៅថាផ្ទាំងសាលាចារឹក383គឺក្នុងឆ្នាំ1119ដល់1121គឺនិយាយអំពីព្រាហ្មណ៍ទិវាករបណ្ឌិតបាទនៅក្នុងសម័យព្រះបាទសូរ្យាមន្ទី2ណាគេបានរកឃើញបាទអ្នកដែលបានរកឃើញនៅក្នុងសតវត្សទី19នេះទេគេហៅផ្ទាំងសិលាចារឹកនឹងឃើញគឺបោះពុំនៅក្នុងឆ្នាំនៅក្នុងសតវត្សទី20គឺលោកនេះលោកអេធៀនអៃម៉ូនីញេឬក៏អេធៀនណៃម៉ូនីញេបាទគឺភាសាខ្មែរហើយនិងភាសាបារាំងអានខុសគ្នាបាទដែលបានរកឃើញហើយនឹងមានអ្នកសិក្សាបន្តមកទៀតជាច្រើនដូចជាលោកបាច់បាទលោកបាច់លោក Morgan លោក Lewis Finot លោកប៉ាម៉ង់ជេលោកហុង Henri Marshall ឬក៏លោក Jacques Chedet ជាដើមបានស្រាវជ្រាវច្រើននៅក្នុងសិលាចារឹករបស់ខ្មែរណាដែលយើងយកមកអាចបកស្រាយឲ្យបងប្អូនខ្មែរយើងបានចេះមួយចំនួនបាទអញ្ចឹងក៏យើងមានការអរគុណគេដែរដែលសារគេជួយបកយើងខ្លះដែរនៅក្នុងសម័យក្រោយហ្នឹងហើយបើនៅក្នុងឆ្នាំ1121បាទនិយាយអំពីបរិជ្ជគ្រូទិវាករបណ្ឌិតបាទបកត្រឡប់មកវិញគឺបានចារៀបរាប់អំពីប្រវត្តិសាស្ត្របាទប្រវត្តិសាស្ត្រនៃប្រាសាទព្រះវិហារហ្នឹងគឺលោកថាមានមហាក្សត្រនគរ5ព្រះអង្គបាទនគរ5បាទហើយមានមហាក្សត្រនគរ5ព្រះអង្គបាទបានសរសេរអញ្ចឹងបានសោយរាជបន្តគ្នាហ្នឹង
អានឹងគឺនិយាយពីសាលាចារឹក583ដែលបកស្រាយដោយលោក Claude Zac បាទនៅប្រាសាទបាពួនបាទរៀបរាប់អំពីប្របាទយៈប្របាទជ័យវរ្ម័នទី2ដែលគេហៅថាព្រះអង្គគេចាត់ទុកលោកប្រៀបដូចជាអតិទេពនៃក្សត្រគ្រប់គ្រងលើទ្វីបអញ្ចឹងបាទហើយទ្វីបលើពិភពលោកណាគេឲ្យតម្លៃលោកអស្ចារ្យអញ្ចឹងណានៅក្នុងសម័យកាលនោះលោកជាក្សត្រផ្ទុំដ៏អស្ចារ្យហើយគេហៅថាក្សត្រដែលប្រកបទៅដោយទស្សនវិទ្យាធម៌បាទហើយរួមទាំងរាជបុត្រព្រះអង្គទៀតនោះដែលបានបកស្រាយមុនគឺព្រះអង្គម្ចាស់ឥន្ទ្រាយុទ្ធដែលមានរិទ្ធិអំណាចខ្លាំងដែលច្បាំងឈ្នះស្ដេចចាមមកហ្នឹងហើយហើយសិលាចារឹកហ្នឹងគឺបានបញ្ជាក់ថាព្រះអង្គលោកបានយកថ្មកសាងជា2ចំណែកបាទពីរចំណែកហ្នឹងគឺមួយសេវលឹងដែលមានឈ្មោះថានិស្កលៈបាទសេវលឹងនិស្កលៈដែលត្រង់តម្កល់នៅវត្តសន្ធុដែលបានប្រគេនថ្វាយទៅប្រជ័យលឹងកបុរៈគេហៅថានៅទេវរូបសិខារិស្វរៈនឹងមួយផងដែរបាទហើយបន្តមកទៀតព្រះអង្គលោកក៏បានយកមកតម្កល់បាទតម្កល់នៅប្រាសាទព្រះវិហារនឹងហ្មងហើយសាលាចារឹកបាពួនបាទក៏បានបញ្ជាក់ច្បាស់ដែរថាមានដើមកំណើតបាទទីសក្ការៈបូជានឹងទីសក្ការៈបូជានៅសីវលឹងសិខារិស្វរៈនឹងគឺតាំងពីចំនួនបបាទចៃមន្តទី2ម៉េះបាទអញ្ចឹងមិនធម្មតាទេបងប្អូនណាគឺសិតតែមានការសរសេរទុកកត់ត្រាទាំងអស់នៅក្នុងឯកសារហ្នឹងហើយឆ្នាំ1018បើនិយាយពីក្នុងរាជ្យព្រះបាទសូរ្យាម័នទី1គឺលោកបានកសាងសីវលឹង4នោះបាទបើសម័យសូរ្យាម័នទី1លោកបានសាងណាសីវលឹងហ្នឹងបងប្អូនចង់ដឹងឈ្មោះអីខ្លះ4ណាស់នៅព័ទ្ធជំនាញលើផ្ទៃប្រទេសយើង4ចាក់តុកទ្វីបបាទដូចទ្វីបទាំង4ដែរបាទសីវលឹងទី1ហ្នឹងគេបានតម្កល់នៅវត្តប្រាសាទវត្តឯកភ្នំខេត្តបាត់ដំបងវត្តឯកភ្នំខេត្តបាត់ដំបងឈ្មោះថាសីវលឹងជ័យក្សេត្របាទអាហ្នឹងគេហៅថានៅព្រំប្រទល់ខាងលិចជ័យក្សេត្រហ្នឹងហើយសីវលឹងទី2គឺស្រីសិខារីស្វរៈហ្នឹងឯងគឺតម្កល់នៅលើប្រាសាទព្រះវិហារគឺព្រំប្រទល់ខាងជើងដល់ពេលសីវលឹងទី3គឺមានព្រះនាមថាស្រីសូរិយត្រីឬក៏ស្រីសូរិយគិរីបរពតនៅលើភ្នំជីសូខេត្តតកែវបាទគឺព្រំប្រទល់ខាងត្បូងហើយមួយទៀតគឺសីវលឹងឈ្មោះថាអេសានៈតិរថៈអេសានៈតិរថៈហ្នឹងគឺតម្កល់នៅម្ដុំតាមដងទន្លេមេគង្គទន្លេមេគង្គតំបន់ខេត្តកញ្ចេះស្ទឹងត្រែងនេះណាបាទគឺនៅព្រំប្រទល់ខាងកើតអញ្ចឹងទាំងអស់ហ្នឹងគឺសុទ្ធតែប្រាប់អំពីអំណាចរបស់ព្រះបាទសូរ្យាម័នទី1ដែលលោកគ្រប់គ្រងទិសធំធំទាំង4បាទនេះមានឈ្មោះអីទាំងអស់របស់គេនៅល្អចាស់អញ្ចឹងបងប្អូនអាចយល់បានហើយនៅក្នុងសម័យកាលហ្នឹងហើយបើនិយាយពីស្រះទឹកបុរាណដែលនៅលើខ្នងភ្នំព្រះវិហារហ្នឹងវិញគឺបាទសង្ខេបបន្តិចទៅបាទស្រះទឹកហ្នឹងគឺបើនិយាយទៅតតឹងវា36ម៉ែត្រគុណនឹង18បាទ1836ហើយបើនិយាយពីកម្មចដាឡើងនៅក្នុងស្រះហ្នឹងគឺមាន12កម្មហើយបើនិយាយគោបរៈទី2និងទី3គេតាមបកគោលសីមាផ្កាឈូកកំពុំណាដែលអមសងខាងផ្លូវហ្នឹង80ដើមបើជាហៀង80ដើមសរុបទៅ160ដើមគ្នាបាទ18គុណនឹង36 18+1
ស្រះទឹកហើយយើងស្រះទឹកវិញ18+1=9គេណា8+1=9ដល់ពេល36គេញ៉េ3+6=9ហើយលោកមិនចេះសាងគឺមានរដ្ឋអំណាចទីក្នុងការកសាងរបស់គេគឺការធ្វើអីមួយគេគិតណាមិនធម្មតាសិស្សចំនួនលេខសេះទាំងអស់ហើយកម្មចដាក្នុងស្រះហ្នឹងវិញមាន12កម្មណា12កម្ម1+2ហ្មង3គេណា3 6 9អូមិនធម្មតាទេអស្ចារ្យហើយបកគោលសីមា80+1=80បើជាង80បើជាង80 160ចឹង1+6=7បាទ160ដក0ចេញមកមិន1+6បាទ160ដើមហើយបើក្បាលនេះអមសងខាងគឺក្បាលនេះមួយជាងមាន7ក្បាល7ណាហើយបើចដាឡើងថាត់នៅក្បែរព្រំបន្ទល់ព្រំដែនថៃនេះមានចំនួន160កម្មបាទ160កម្មអីអស់ចាមែនទេកំលែងណាបងប្អូនបាទហើយកតឹងបាទក៏9ម៉ែត្រអញ្ចឹងមិនថាមិនចេះតលេងទេបងប្អូនបាទអស់ចាខ្លាំងណាសម័យការខ្សាច់អង្គមុនមុននៅលោកកសាងបាទប្រកាន់ដៃនេះហ្នឹងក៏មានតឹងប៉ុណ្ណឹងដែរហើយបើនិយាយចំទៅនៅក្នុងសម័យការរបស់លោកលោកកសាងសិតតែមានការគុណណាបោកបក់គុណចែកទៅទៅតាមក្បួនខ្នាតនៅក្នុងការកសាងប្រាសាទនេះមួយនេះមួយបាទហើយបើនិយាយពីចម្លាក់រឿងរ៉ាវក៏មានច្រើនដែរនៅលើហោជាងនៅលើផ្ដែរហ្នឹងបាទនិយាយពីរឿងព្រះសិវៈព្រះគ្រឹស្ណៈបាទនិយាយអំពីប្រពុតខ្លះខ្លះបាទនិយាយអំពីរឿងការកោមហាសមុទ្រទឹកដោះនិយាយអំពីអវតាររបស់ព្រះវិស្ណុនិយាយអំពីសាសនាព្រហ្មញ្ញផ្សេងផ្សេងច្រើនណានៅក្នុងសម័យកាលរបស់ស្ដេចអង្គមុនមុនលោកកសាងសិតតែមានការបញ្ជាក់ហើយនឹងមានការបង្ហាញអំពីសាសនាធំធំនៅក្នុងសម័យកាលនោះអញ្ចឹងបងប្អូនគាត់តែចាំថាគ្រប់ប្រាសាទទាំងអស់ដែលគេកសាងគឺសុទ្ធតែគេធ្វើដើម្បីសាសនាយើងមិនអាចបកស្រាយដោយសម័យឥឡូវចេះតែនឹកឃើញបកស្រាយបានទេស្អីតាមវិជាសាស្ត្រតាមស្អីផ្សេងផ្សេងតាមដែលយើងនឹកឃើញគឺខុសហើយអត់ទេសម័យនោះគ្មានតន់មានអប៉ូឡូណាជិះហោះឡើងលើមេឃណាទេបាទយន្តហោះឯណាទេគឺសុទ្ធតែជារឿងរ៉ាវសិលសាស្ត្រមន្តគមអញ្ចឹងកសាងសម័យនោះសុទ្ធតែមានការតំណាងទៅឲ្យអតិទេពសំបីស្រះទឹកនេះពភាសាគ្នាច្រើនរឿងស្រះទឹកស្រះទឹកហេតុអីបានគេហៅថាស្រះទឹកសរៈស្វាតីស្រះទឹកអណោតស្រះពីព្រោះប្រាសាទគេកសាងដើម្បីសាសនាអញ្ចឹងស្រះតំណងសិតជាស្រះដើម្បីតំណាងទៅឲ្យការកសាងប្រាសាទនៅឥណ្ឌាក៏អញ្ចឹងដែរគេមានឈ្មោះអញ្ចឹងដែរដល់ពេលយើងយកលំនាំតាមឥណ្ឌាយើងយកតាមសាសនារបស់គេក៏យើងមានការកសាងដាក់ឈ្មោះដូចគេដែរបាទអានឹងគឺនៅក្នុងកម្ពីរបស់សាសនាគេបានចែងកម្ពីអីខ្លះកម្ពីសិវៈបុរាណកម្ពីវិស្ណុបុរាណកម្ពីប្រព្រំបុរាណយធុរវេទអថរវវេទឫគវេទសមាវេទសិទ្ធិមានបញ្ជាក់អំពីរឿងរ៉ាវទាំងអស់នោះបាទអញ្ចឹងសូមអរគុណខ្ញុំបាទសូមបញ្ជាក់ប៉ុណ្ណឹងអំពីការបង្ហាញអំពីប្រវត្តិសង្ខេបនៅក្នុងប្រាសាទសិខារិស្វរៈឬក៏ប្រាសាទភ្នំព្រះវិហារបាទសូមអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់ដែលជាការបកស្រាយរបស់ខ្ញុំអញ្ចឹងសូមជូនពរបងប្អូនសុខភាពល្អរកស៊ីទទួលទានមានបានបាទសូមអរគុណសូមជម្រាបលាខ្ញុំបាទសូមបញ្ចប់ទៅត្រឹមនេះនៅក្នុងការសង្ខេបនៃប្រាសាទភ្នំព្រះវិហារបាទសូមអរគុណសូមជម្រាបលាបាទ